បន្ទាប់ពីទម្លាយរឿងសោកសៅខំលាក់ជាច្រើនឆ្នាំសកុនកញ្ញាដើរលំហែកាយពីពេញពោពេញទៅដល់ស្នាមញញឹមព្រះវិហារកាលពីពេលម្សិលមិញនេះវាជាវីដេអូទី1របស់កម្ពុជាតារាចម្រៀងស្រីអប់សកុនកញ្ញាដែលបានទម្លាយរឿងសោកសៅនៅក្នុងចិត្តដែលខំលាក់ទុកនឹងមិនដែលបង្ហាញប្រាប់អ្នកគាំទ្របានដឹងពីមុនមកធ្វើឲ្យការមានការភ្ញាក់ផ្អើលពីពេញបណ្ដាញសង្គម Facebook នៅក្នុងនោះដែរនាងក៏បានសម្រក់ទឹកភ្នែកបណ្ដាលនឹងនិយាយប្រាប់អ្នកគាំទ្រពីរឿងក្នុងចិត្តធ្វើឲ្យអ្នកទស្សនានៅទីនោះនាំគ្នាអាណិតនិងសឹងតែស្រក់ទឹកភ្នែកទៅតាមនាងទៅហើយជាក់ស្ដែងបន្ទាប់ពីបានបង្ហាញពីអារម្មណ៍ទាំងនេះទៅកាន់អ្នកគាំទ្រនាងក៏បានធ្វើដំណើរទៅកាន់ទឹកដីព្រះវិហារជាមួយគ្នានេះផងដែរនាងក៏បានបង្ហាញសម្រស់យ៉ាងស្រស់ស្អាតជាមួយនឹងទេពកោសលបែបធម្មជាតិយ៉ាងគួរឲ្យចង់គយគន់ខណៈពេលដែលនាងបានបញ្ចេញស្នាមញញឹមបញ្ជាក់ពីភាពរឹងមាំដែលនាងមានផងដែរលើសពីនេះក្រោយពីបានឃើញរូបភាពទាំងនេះអ្នកទាំងអស់គ្នាប្រកាសជាសរសើរទៅដល់សម្រស់នាងគ្រប់គ្នាលីឡំជាមួយនឹងការលើកទឹកចិត្តទៅដល់តារាចម្រៀងរូបនេះផងដែរបាទចំពោះព័ត៌មានទី1នេះ Channel 7សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទយើងមកតាមដាននៅព័ត៌មានទី2វិញម្ដងបើចង់អនាម័យខ្លួនប្រាណឌុត្រាចេះអនាម័យកំរាពុកជាមុនសិនអ្នកដឹងទេថាកំរាពុកដែលលោកអ្នកប្រើប្រាស់សម្រានរាល់ថ្ងៃជាប្រភពនៃមេរោគមួយដ៏សម្បូរបែបរាប់តាំងពីបាក់តេរីផ្សិតនិងកំទេចកំទីធូលីដែលយើងនឹកស្មានមិនដល់ហើយមនុស្សភាគច្រើនពុំបានដឹងនឹងធ្វើប្រហែសនឹងឆ្ងល់ថាហេតុអ្វីខ្លួនចេះតែឈឺអ្នកត្រូវដឹងថាមិនថាលើដីក្នុងខ្យល់ពោពេញទៅដោយពោលគឺនៅក្នុងបរិស្ថានជុំវិញខ្លួនដែលយើងរស់នៅមិនថាតែក្នុងខ្លួនរបស់យើងនោះទេគឺសុទ្ធតែមានមេរោគគ្រប់ប្រភេទប៉ុន្តែធម្មជាតិបានបង្កើតមនុស្សជាតិមកឲ្យចេះមានការអភិវឌ្ឍនិងបង្កើតជាប្រព័ន្ធភាពសម្រៀងកាយទប់ទល់ជាមួយនឹងការពីប្រឆាំងនឹងមេរោគដែលចេះតែបៀតបៀនមកលើខ្លួនប្រាណរបស់យើងជារៀងរាល់វិនាទីផងដែរបាទជាស្ដែងកំរាពូករបស់លោកអ្នកជាស្ដេចមេរោគពីព្រោះនៅពេលដែលដេកពីលើវារាប់ម៉ោងវាបង្កឲ្យភាពសំណើមដល់ក្លិនដល់ញើសនិងសីតុណ្ហភាពងំល្អហើយកត្តាទាំងនេះគឺសុទ្ធសឹងតែជាជំរកក្នុងការដោះលូតលាស់នៃពពួកបាក់តេរីផ្សេងនិងផ្សិតផងដែរមិនយូរទេត្រឹមមួយសប្តាហ៍យ៉ាងយូរមេរោគនឹងកើនឡើងគឺគុណនឹង10លោកបណ្ឌិតម្នាក់គឺបានមានប្រសាសន៍ថាពពួកមេរោគជាប់ទៅនឹងកំរាពូកដែលយើងចំណាយពេលវេលាស្ទើរតែ 1/3 ក្នុងមួយថ្ងៃនឹងអាចជាប្រភពនៃជំងឺឱកាសនិយមនៅពេលដែលប្រព័ន្ធភាពសាមរាងកាយយើងចុះខ្សោយដោយសារតែការហត់នឿយខ្លាំងបាក់កម្លាំងនិងការកើនឡើងនៅជំងឺដទៃទៀតដូច្នេះបើអ្នកស្រឡាញ់សុខភាពរបស់អ្នកការចំណាយពេលលើការបោកសម្អាតកំរាពូកហួយខ្នើយត្រឹមយ៉ាងតិចឲ្យបានមួយដងក្នុងមួយសប្តាហ៍មិនច្រើនឡើយបើប្រៀបធៀបទៅនឹងពេលវេលាដែលលោកអ្នកចំណាយលើប្រព័ន្ធអ៊ីនធឺណិតនោះបាទនេះគឺជាព័ត៌មានថ្មីមួយទៀតសម្រាប់សុខភាពរបស់ពួកយើងទាំងអស់គ្នាបាទនេះគឺជារឿងមួយដ៏សំខាន់ផងដែរគឺប្រភពបាក់តេរីដែលខ្លាំងបំផុតនោះគឺនៅលើកំរាពូកកំរាណោយដែលឱបយើងធ្វើកាយរបស់យើងនេះនឹងភួយអីជាដើមនេះផងដែរបាទចំពោះអត្ថបទនេះ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា